បាទអញ្ញាគបិទទួប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេកអភិសរនោះចិត្តហើយបាទសូមលើកនៅអត្ថបទដ៏ស្រង់មកខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ការអត្ថបទទី1តម្រុំរៀនចប់មានការងារធ្វើរកលុយបានចិញ្ចឹមគ្រួសារក្រោយជួបរឿងបែបនេះទាំងមិនអស់ចិត្តបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាមានបរិសុទ្ធវ័យក្មេងបាទម្នាក់បានស្លាប់បាត់បង់ជីវិតយ៉ាងអសូរ ដែលគួរឲ្យសោកស្ដាយបាទទម្រាំតែរៀនចប់បានការងារល្អធ្វើបានប្រាក់ខែចិញ្ចឹមគ្រួសារបែរជាជួបបែរជាជួបរឿងរ៉ាវបែបនេះបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2អ្នកភូមិអត់ទៅសារមិនបានបើប្រពន្ធរៀបចំសែនព្រេនឲ្យប្តីជាមួយនឹងប្រពន្ធថ្មីបាទបែរប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាមានការផ្ទុះការចាប់អារម្មណ៍ខ្លាំងមែនតើករណីស្ត្រីម្នាក់ជាប្រពន្ធ បានរៀបចំមង្គលការបាទសែនព្រេនជាមួយនឹងប្រពន្ធថ្មីបាទមើលទៅប៉ិតជាស្អាតមែនតើបាទដែលធម្មតាបាទប្រពន្ធគេមានតែហាមឃាត់ប្តីកុំឲ្យមានស្រីមានអីចឹងណាបាទឥឡូវនេះស្រាប់តែប្រពន្ធចិត្តធរបាទរៀបការសែនព្រេនឲ្យតែម្ដងបាទតើមូលហេតុអីទៅបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅគួរឲ្យអាសូរណាស់តម្រាំរៀនជាប់មានការងារធ្វើ រកលុយបានចិញ្ចឹមគ្រួសារចុងក្រោយមកជួបរឿងបែបនេះទាំងមិនអស់ចិត្តបរិភ្នាក់ត្រូវបានគេតកមិនស្គាល់មុខសម្លាប់ទុកសពចោលនៅភូមិអូមកៈចិត្តជួភ្នំសែនហានឃុំដំបូកខ្ពស់ស្រុកអង្គរជ័យខេត្តកំពតជនរងគ្រោះត្រូវបានគេស្គាល់ឈ្មោះថាទុំចន្ទថាហៅហេងអាយុ23ឆ្នាំរស់នៅភូមិត្រពាំងខ្យងឃុំអង្គរភ្នំតូចស្រុកអង្គរបរិយហើយត្រូវបាននគរបាលស្រុកអង្គរបរិយ នឹងកងកម្លាំងអាវុធហត្ថធ្វើការសវជ័យរួមគ្នាកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2022នៅនឹងកន្លែងកើតហេតុតែម្ដងក្រុមសាច់ញាតិជនរងគ្រោះបានបញ្ជាក់ថាយុវជនរងគ្រោះឈ្មោះទុំចន្ទថាជាអ្នកបើកបរដឹកអីវ៉ាន់ចាប់ហ៊ុយឲ្យម៉ួយហើយនៅថ្ងៃសិលថ្ងៃទី8ខែធ្នូជនរងគ្រោះបានមកផ្សារតនីទិញផ្លែឈើយកមកសែនក្បាលឡានរួចក៏បាត់ដំណឹងរហូតទរស័ព្ទក៏តាក់ទងមិនបានលោកមកដល់ថ្ងៃទី10ខែធ្នូឆ្នាំ2
ខេត្តធ្នូរហូតដល់ថ្ងៃទី10ទើបប្រទេសឃើញសាកសពនៅក្នុងព្រៃគឺមិនទាន់បានដឹងលម្អិតករណីឃាតកម្មប្លន់ម៉ូតូនេះថាតើបាត់បង់ទ្រព្យសម្បត្តិអ្វីខ្លះនៅឡើយទេនៅព្រឹកព្រលឹមថ្ងៃទី10ខែធ្នូប្រជាពលរដ្ឋនៅភូមិដើមពោធិ៍ក្នុងអង្គរសុភីស្រុកកំពង់ត្រាចបានប្រទះឃើញម៉ូតូហុងដាត្រឹមសេមរយភីប្រាំមួយគ្រឿងផលិតឆ្នាំ2002នៅក្នុងភូមិរបស់ខ្លួនម៉ូតូនោះត្រូវបានគេដោះត្រឹមផ្នែកខាងក
ក្រុមការដឹកនាំស្រាវជ្រាវពីលោកដំសណៃត្រីលោកញាវក្នុងការរងនគរបាលខេត្តកំពតបានបញ្ជាក់អាងនៅថ្ងៃទី10ខែធ្នូឆ្នាំ2022ថាម៉ូតូដែលប្លង់ចោលនោះជាម៉ូតូរបស់ជនរងគ្រោះគេបានសម្លាប់នៅស្រុកអង្គរជ័យលោកអធិការនគរបាលស្រុកអង្គរជ័យបាននិយាយថាសមត្ថកិច្ចនគរបាលជំនាញនៅក្នុងការដ្ឋាននគរបាលខេត្តកំពតបានសហការជាមួយកម្លាំងអធិការនគរបាលស្រុកអង្គរជ័យកំពុងតែធ្វើការស្រាវជ្រាវក្នុងរឿងនេះដើម្បីវេចមុខនិងខាត់ខ្លួនជនដៃដល់យកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ក្រោយទទួលដំណឹងអកុសលខាងលើមិត្តភ័ក្តិជាច្រើនបានបង្ហោះសារយ៉ាងដុតដួលថាលឿនពេកហើយសម្លាញ់ទៅចោលគ្នាលឿនមែនសង្ឃឹមថានឹងរកជនដៃដល់ដែលសម្លាប់ឯងឃើញឆាប់ឆាប់អាណិតណាស់សម្លាញ់អើយទុនដៃទុនជើងអស់ហើយគ្រាន់តែលើកដំណឹងសូមឲ្យសម្លាញ់ទៅកាន់សុគតិភពផងចុះចិត្តក្រោយកុំឲ្យអាយុខ្លីដូចចិត្តនេះទៀតអីបាទប្រិមិត្តនេះគេតាក់ទងនឹងករណីឃាតកម្មបានសម្លាប់ទៅលើបរិះវ័យក្មេងម្នាក់បាទគ្នាមានឡានមានម៉ូតូបាទខិតខំរកស៊ីបាទធ្វើការតម្រង់តែបានបាទជាត្រូវមកជួបរឿងរ៉ាវបែបនេះបាទគួរឲ្យអាសូរមែនតែនហើយខ្ញុំថាសមត្ថកិច្ចនឹងរកឃើញឃាតករចំណាយដល់អរគុណប្រិមិត្តទៅបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតអ្នកភូមិមិនតសាមិនបានបើប្រពន្ធរៀបចំសានព្រេនឲ្យប្តីជាមួយនឹងស្រីថ្មីថានទៀតខេត្តកំពតអ្នកស្រុកឲ្យឈ្មោះថាប្រពន្ធចិត្តធព្រោះតែបានចេញមកសានព្រេនប្រពន្ធឲ្យប្តីដែលចង់បានប្រពន្ធមួយទៀតមិនអាចទុកបានគឺប្រពន្ធក្មេងក្នុងឱកាសនោះប្រពន្ធដើមអង្គុយបាយផ្កាស្លាយ៉ាងរីករាយថានទៀតផងឯកូនស្រីឈរថតយ៉ាងអង្អាចមើលទៅគួរឲ្យមានការភ្ញាក់ផ្អើលបំផុតគ្រួសារមួយនេះប្តីឈ្មោះថាហែមជឿអាយុ47ឆ្នាំមានប្រពន្ធឈ្មោះថាសឹងធីអាយុ43ឆ្នាំមានកូនស្រី2នាក់មានទីលំនៅចាប់នឹងសាលាឃុំអង្គរសុភីស្រុកកំពង់ត្រាចខេត្តកំពតប៉ុន្តែអ្វីដែលកំពុងតែភ្ញាក់ផ្អើលនោះត្រូវបានគេនិយាយថាប្រពន្ធគាត់ចិត្តធាត់ណាស់បានរៀបចំពិធីជូនឲ្យលោកប្តីឈ្មោះហែមជឿដោយបានសែនប្រពន្ធក្មេងឲ្យម្នាក់ឈ្មោះថារុនបុផាអាយុ29ឆ្នាំនិងមានស្រុកកំណើត
នៅភូមិគ្រោះឃុំគ្រោះស្រុកស្វាយជ្រុងខេត្តស្វាយរៀងតែមករស់នៅខេត្តកំពតពិធីរៀបចំសែនព្រេនឲ្យប្តីមានប្រពន្ធថ្មីអញ្ចឹងបានធ្វើឡើងកាលពីព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2007យ៉ាងអធិកអធមនៅក្នុងភូមិជនបទដែលមានលោកអាចារ្យគុណជាអ្នករៀបចំបាយសីបាយផ្កាក្រយ៉ាសម្រាប់តឹមយ៉ាងសំរុំឲ្យអ្នកទាំងពីរនៅនឹងផ្ទះខ្លួនតែម្ដងដែលស្ថិតនៅមុខសាលាឃុំអង្គរសុភីស្រុកកំពង់ត្រាច បយងតាមការអង្គដឹងពីឈ្មោះសិទ្ធីត្រូវជាប្រពន្ធដើមបាននិយាយប្រាប់កសិនភាពប្រចាំខេត្តកំពតកាលពីព្រឹកថ្ងៃទី11ខែធ្នូម្សិលមិញដែលបានប្រពន្ធពិធីនេះថាខ្លួនជាប្រពន្ធមិនបានខឹងចិត្តស្អិតទ្រូងណាមួយទេក្នុងរឿងបងជិវដែលជាប្តីសែនប្រពន្ធថ្មីនោះសិទ្ធីជាប្រពន្ធដើមនិយាយថាសំភារៈមួយចំនួនក៏ដូចជាគ្រឿងបណ្ដាការសម្រាប់សែនប្រេនឲ្យលោកប្តីយកប្រពន្ធថ្មីនាងជាអ្នកចាញ់មុខនិងចំណាយធនធានទាំងអស់នាងជា
ដែលជាប្រពន្ធដើមរូបនេះបានបាច់ផ្កាសោចចាប់បាយកាក់ក្អាយនិងជូនពរថាសូមឲ្យនាងនិងអ្នកមានកូនចំនួនពីរទៀតដោយប្រពន្ធដើមក៏ល្អដែរចំណែកឯកូនស្រីរបស់កូនកំឡោះឈ្មោះហែមជិវពីអ្នកនោះមានឈ្មោះថាស្រីនាងអាយុ15ឆ្នាំនិងកូនស្រីម្នាក់ទៀតឈ្មោះថាលីលីអាយុ15ឆ្នាំបានឈរថតយ៉ាងក្លាហានឲ្យលោកឪពុកមានស្រីថ្មីយ៉ាងសប្បាយរីករាយបំផុត ដើម្បីជូនលោកឪពុកជាអនុស្សាវរីយ៍ផ្ដាំចាស់នេះនិយាយថាក្នុងនាមជាកូនកូនមិនខឹងនឹងលោកឪពុកសែនយកប្រពន្ធថ្មីទេចំណែកលោកគ្រូអាចារ្យមានឈ្មោះថាគុណក៏បានលើកកសាថាលោកមិនដែលជាប្រទេសទេហើយក៏ចាត់ទុកថាជាស្ត្រីជាប្រពន្ធដើមប៉ាត់ជាមានចិត្តធម៌មែនហ៊ានបើកបេះដូងយ៉ាងទូលំទូលាយសែនប្រពន្ធឲ្យប្តីហើយសោចចាប់បាយរីករាយថែមទៀតក្នុងពិធីមង្គលការដែលមិនធ្លាប់មាននេះ ប្រិមិត្តនេះគឺតាក់ទងនឹងករណីស្ត្រីជាប្រពន្ធដើមចិត្តធម៌ម្នាក់ដែលបានរៀបចំពិធីសែនព្រេនឲ្យស្វាមីរបស់ខ្លួនទាំងសប្បាយរីករាយហើយប្រពន្ធថ្មីបានមើលទៅក្មេងស្រស់ស្អាតមែនទែនបាទពិតជាប្លែកមែនទែនអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ